ក្នុងភូមិកន្តោករិះគន់អាញាធររឿងសម្រាប់ចាក់ចោលនៅលើចិញ្ចាំផ្លូវធ្វើឲ្យទឹកអណ្ដូងធំក្លិនស្អុយប្រជាពលរដ្ឋនៅក្នុងភូមិអង្គត្រគៀតសង្កាត់កន្តោកខណ្ឌពោធិ៍សែនជ័យបាននាំគ្នារអ៊ូចំពោះអាញាធរជាពិសេសចៅសង្កាត់កន្តោកលោកយ៉ងស៊ីថុលតែម្ដងដែលមិនបានខ្វល់ខ្វាយអំពីសុខភាពរបស់ប្រជាពលរដ្ឋដែលបណ្ដាលឲ្យសម្រាមត្រូវគេយកទៅចាក់ចោលតាមដងផ្លូវនិងចាក់ចូលអណ្ដូងបណ្ដាលឲ
tool bát mít ngay. Hai bà chuộc tân nâng pine hát soccer pip time tít tù nâng tùa ipo quát chuộc tân nâng pine hát time tít. Pokot hát sắp ngay nâng sân cắt tân top của mìn trap one tux áp rap ranu tay. Hai bà chuộc rút a rum pong tay tù lơ tux ra nâng a dong tay bà tux ra nâng a dong trai thom clans oi để sassam ram. Ta pokot rap rap tuk nu yang đồn mật. Hai soccer pip pokot nâng tay chi yang nâng. ពជាប្រដ្ឋបានសំណូមពរទៅដល់លោកចៅសង្កាត់សូមមេត្តាជួយយកសម្រាមទាំងនោះចេញផងកុំទុកឲ្យស្អុយអសោយយ៉ាងនេះចំពោះករណីនេះលោកយ៉ងស៊ីថុលចៅសង្កាត់កន្ទប់បានថ្លែងប្រាប់អេនន្ថាករណីសម្រាមនេះលោកបានតាក់ទងទៅខាងក្រុមហ៊ុនសិនត្រីប្រមាណលើកមកហើយតែពុំមានឃើញក្រុមហ៊ុនមកតបតិសោះលោកចៅសង្កាត់បន្តថាលោកនឹងរកវិធីនានាដើម្បីយកសម្រាមចេញពីទីនោះ